ប្រសងទៅតែមួយទៅ អូយល្អមែនតាមានទស្សនៈហើយមានវិញហើយឥឡូវបើកបអ៊ុតទៀតមានទស្សនៈបើកបអ៊ុតទៀតល្អមែនតាចាហើយបងមករៀនរយៈពេលប៉ុន្មានថ្ងៃហ៎បង ខ្ញុំមករៀន3ថ្ងៃ 3ថ្ងៃហើយចាហើយការរៀនតើអ្នកគ្រូគាត់ណែនាំគាត់ទាក់ទងនឹងបរិញ្ញាតើល្អដែរអត់ចឹងណាបង សម្រាប់គ្រូដែលគាត់ណែនាំបង្រៀនបង្ហាត់បង្រៀនយើងហ្នឹងគឺល្អល្អហើយគាត់បរៀនយើងគឺថាយើងឆាប់ចាប់បានច្រើនយល់ស្រួលអញ្ចឹងណាចឹងអ្នកគ្រូគឺគាត់បរៀនគឺមានបច្ចេកទេសខ្ពស់ក្នុងការបង្រៀនបរៀនតិចនិចរបស់គាត់គឺងាយចាប់បានឆាប់យល់ហ្មងចាហើយនៅពេលដែលបងទទួលវគ្គបណ្ដុះបណ្ដាលហើយនៅពេលបងមិនទាន់ទទួលវគ្គបណ្ដុះបណ្ដាលតើអារម្មណ៍របស់បងបែបណា និយាយទៅនៅពេលដែលយើងអត់ទាន់បានទទួលវគ្គបណ្ដុះបណ្ដាលហ្នឹងអារម្មណ៍ទី1ចង់និយាយថាយើងភ័យដែរគេថាគេធ្វើហ្នឹងដូចថាយើងខ្លាចធ្វើអត់ត្រូវខ្លាចខុសនេះខុសនោះដល់ពេលយើងចូលមកអនុវត្តផ្ទាល់គិតថាវាអត់ជាការពិបាកខ្លាំងទេសម្រាប់យើងចាយើងបើយើងគិតងាយៗថាការងារហ្នឹងវាសម្រាប់ខ្ញុំគឺស្រួលចាដោយសារយើងចូលអនុវត្តយើងដឹងពីរបៀបប្រើប្រាស់ផលិតផលពាក់ព័ន្ធទៅលើរបៀបម៉េចរបៀបម៉េចផ្សេងៗគឺយើងយល់ចាប់បានច្រើនចានិយាយទៅតាពីមិនទាន់រៀនគឺផ្សេងអារម្មណ៍មួយផ្សេងថាអត់ហ៊ានទេភ័យខ្លាចធ្វើអត់បានតែដល់ពេលរៀនហើយបានដឹងតិចនិចច្រើនដឹងថាខ្លួនឯងអាចធ្វើបានរឹងមាំជាងមុនចាចាអញ្ចឹងបងសង្ឃឹមប្រហែលភាគរយនៅពេលដែលបានចប់ការសិក្សាហើយបងសង្ឃឹមប្រហែលភាគរយដែលបងអាចដំណើរការអាជីវកម្មរបស់បងបាន បើសម្រាប់អារម្មណ៍ដែលថាមានក្តីសង្ឃឹមហ្នឹងណាគឺពេញ100%ហ្មងវ៉ាវ យើងមកយើងទៅវិញ។